ថ្ងៃហ្នឹងចេញไปធ្វើការមករៀងឈឺក្បាលអញ្ចឹងទៅអត់ចង់ធ្វើម្ហូបទេអញ្ចឹងក៏មកទិញបាយនៅចិត្តផ្ទះហូបហ្មងទៅនៅហាងនេះយើងចង់កម្ម៉ង់នៅក្រៅក៏បានឬក៏យើងញ៉ាំនៅខាងក្នុងក៏បានដែរយើងមកចាំចុះពីក្នុងឡានក៏យើងអាចកម្ម៉ង់បានដែរព្រោះគេមានមេនុយឲ្យយើងចុចនៅខាងក្រៅអញ្ចឹងណាគ្រួសារខ្ញុំពីរនាក់ស្រួលម្យ៉ាងដែរអ្នកនរគ្នាពេលដែលយើងអត់ស្រួលខ្លួនឬក៏អ្នកណាម្នាក់តែអត់ស្រួលខ្លួនអីអញ្ចឹងយើងអត់ចង់ធ្វើម្ហូបទេអញ្ចឹងយើងហូបបាយក្រៅទៅគ្នាតែពីរនាក់អញ្ចឹងចង់ញ៉ាំអីក៏បានចង់ធ្វើធ្វើចង់អត់អត់ចឹងស្រួលថាបើសួរថាលុយគឺគ្មានសល់ទេព្រោះយើងងាកងាកទៅក្រៅងាកងាកទៅក្រៅរហូតចាស់ចាស់បុរាណឬក៏យាយយាយម៉ែម៉ែយើងឥឡូវៗហ្នឹងគឺគាត់រស់នៅពីជំនាន់មុនអញ្ចឹងគឺគាត់ធ្លាប់អស់ហើយអញ្ចឹងគឺគាត់រីខំអ្នកនរគ្នាទោះបីគាត់មានលុយឬក៏គាត់មានប្រាក់ខែច្រើនក៏ដោយក៏ប៉ុន្តែគឺគាត់អត់សូវចេញទៅក្រៅហូបអីនឹងក្រៅនៅតាមហាងអីព្រាបប្រាស់ទេនិយាយទៅគឺគាត់រិះហ្មងលុះត្រាតែមានកូនចៅមកលេងផ្ទះឬក៏មានបុណ្យទានមកអីទើបគាត់បញ្ចេញឬក៏ទិញម្ហូបអាហារណាឆ្ងាញ់ឆ្ងាញ់ឬក៏ថ្លៃថ្លៃអីចឹងណាហើយទិញគឺអត់ស្ដាយទេប៉ុន្តែបើបើសម្រាប់ខ្លួនគាត់វិញណាគឺគាត់រិះខំអ្នកនរគ្នាភាគច្រើនគឺជនជាតិជប៉ុនចាស់ចាស់គឺគាត់អញ្ចឹងហ្មងគឺគាត់រិះហ្មងហើយបើថារបស់ណាសម្រាប់សម្រាប់យើងធំតែ1000ឬក៏2000ណាគឺគាត់ថាថ្លៃថ្លៃយកមែនតើហ្មងហើយទៅរិះមករិះហើយជនជាតិជប៉ុនចាស់ចាស់ហ៎អ្នកខ្លះទោះគាត់មានលុយក៏គាត់អត់ទិញដែរអ្នកនរគ្នាពីច្រើនគាត់ទិញរបស់ណាដែលធូរថ្លៃតែក៏មិនចាស់ចាស់ទាំងអស់គឺគ្រប់គ្នាទាំងអស់ហ្នឹងគឺគាត់រិះខំទាំងអស់គ្នាទេតែបើក្មេងៗសម័យលើគេអត់សូវខ្វល់ប៉ុន្មានទេមើលតែហត់ឬក៏អត់ស្រួលខ្លួនពីច្រើនគេទៅញ៉ាំអីនឹងក្រៅហើយគេអត់សូវធ្វើអីនៅញ៉ាំនៅផ្ទះអីរបៀបថាស្មុគស្មាញអីចឹងណាអឺមួយអាទិត្យម្ដងឬពីរដងអីចឹងទៅពីច្រើនបើចាស់ចាស់កម្រគឺពីច្រើនគឺគាត់យូរយូរសឹងតែម្ដង។